ទី5 OK មនុស្សស្អាតហើយចិត្តល្អទៀតឃើញទេចាថាបងស្រីគាត់អញ្ជើញមកពីណាបងសុំតិចមក មកពីបារាំង អបារាំងមកពីនៅណាលីយ៉ុងឬក៏ប៉ារីបង ចិត្តលីយ៉ុង ចិត្តលីយ៉ុងហ៎ដល់ភ្ញៀវខ្ញុំគាត់ពីច្រើនគាត់មកពីស្រុកគេហើយគាត់ចិត្តល្អខ្លាំងមែនតើហ្មងគាត់តែខ្ញុំសុំថាបងខ្ញុំសុំថតតិចដើម្បីបង្ហាញបងប្អូនខ្ញុំគាត់ថា OK បើចំហអត់មានជាការលាក់បាំងអីទេព្រោះថាគាត់មកកន្លែងស្អាតអញ្ចឹងណាហើយអរគុណច្រើនបងបងឯងតាមដានខ្ញុំយូរណាស់បង តាមដានយូរហើយប្រហែលមួយឆ្នាំជាង ហើយមួយឆ្នាំជាងហើយទៅមានឱកាសបានមក ចា អ្នកតកែវគាត់នៅបារាំងដែរទៅបានមកលេងស្រុកស្រុក MD មកបងចេញមកប្រហែលថ្ងៃហើយតាំងពីថ្ងៃទី 5 ទី5 OK គាត់អញ្ជើញទៅវិញមុនអុំទូកអញ្ចឹងថ្ងៃហ្នឹងគាត់អញ្ជើញមកម៉ាសាមុខបញ្ចូលវីតាមីនបន្តឹងស្បែកមុខហើយជាបាលស្នាមឲ្យខ្មៅព្រោះធម្មតាតែយូរយ៉ាងច្រើនទៅយើងចាប់ដើមឡើងស្នាមឲ្យខ្មៅពេញមុខអ្នកខ្លះឡើងបតាបតាខ្មៅអញ្ចឹងណាប៉ុន្តែបងស្រីស្បែកគាត់ស្អាតហ្មងគាត់ថាគាត់មានស្នាមខ្មៅតិចតួចអញ្ចឹងគាត់សូមមកធ្វើមុនពេលគាត់ត្រឡប់ទៅបារាំងវិញអញ្ចឹងអរគុណបងជូនពរបងសុខសប្បាយសុខភាពល្អបងជួបគ្នាឆ្នាំក្រោយទៀតអរគុណ។